ជាសងក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីចាសជួបគ្នាទៀតហើយជាមួយនឹងព័ត៌មានថ្មីថ្មីជាបន្តទៀតជិតតែមានចំណងជើងថាញាក់សាច់តារាសម្ដែងអ្នកនាងតូតាស្ងាត់ស្ងាត់ទិញឡានសេរីតំណពថ្មីស្រឡាងដែលមានតម្លាយរហូតដល់ទៅជិតតែមានតម្លាយរហូតដល់ទៅប្រហែលនោះសូមតាមតាមជាមួយនឹងខ្ញុំទាំងអស់គ្នា ជាប្រិញ្ញមននគនត្រជីច្រើនបានជ្រាបដឹងហាយថាក្រោយតារាសម្ដែងម៉ាក់សែនសុនីតាជាអ្នកទស្សនីយជននិយមហៅថាតូតាជាបានទទួលជោគជ័យនៅក្នុងវិថីសិល្បៈជារួចមកពេលនេះរូបនាងហមិសូវដឹងជាអ្នកនីរឿងសិល្បៈដូចមុនឡើយជាប្រតែតារាស្រីរូបនេះជាកំពុងតែរវល់ជាមួយចំនួនជាច្រើនជានៅក្នុងដៃ ជាដាលៃសូមរំលឹកផងដែរថាក្រៅតែពីអាចារ្យជាតារាសម្ដែងដ៏ល្បីមួយរូបចានាងម៉ាក់សែនសុនីតាចាក៏មានចំនួនតួខ្លួនបន្ថែមពីលើចាអាចារ្យជាអ្នកសិល្បៈផងដែរចាលក្ខណៈដែរអ្នកនាងកម្ពុងតែកោសាងគ្រួសារយ៉ាងមានក្តីសុខជាមួយស្វាមីនឹងកូនយ៉ាងមានសុភមង្គលផងចានោះចានាងម៉ាក់សែនសុនីតា channel ប្រិយមិត្តចាពុកម៉ែបងប្អូនបានស្គាល់ថាជាតារាសម្ដែងស្រីដែលមានប្រជាប្រិយភាពចាមួយរូបផងដែរនោះចាកាលពីពេលថ្មីថ្មីនេះចាបានសាងភាពញាក់ផ្អើលជាខ្លាំងដល់ fan fan ដែលជាអ្នកចាគាំទ្រអ្នកនាងជាដោយអ្នកនាងមាក់សាន់សុនីតាចាបានទិញរថយន្តសេរីតំណើបចាមួយគ្រឿងប្រភេទចា SUV កាសែរេປີ2021ដែលមានតម្លៃច្រើនដល់76195លានតើចាក្នុងអំឡុងពេល Covid-19 ចាធ្វើឲ្យហ្វែនហ្វែននិងមិត្តភ័ក្ដិដែលអ្នកនាងនិយមគ្រប់គ្រងអ្នកនាងចាមានការភ័យខ្លាចជាខ្លាំងចាចឹងដឹងថាចាឡានថ្មីស៊េរីតំណើបរបស់អ្នកនាង Mazda Soneta ស្រស់ស្អាតកម្រិតណាស់នោះ ជាសំទស្សនានៅរូបភាពទាំងអស់គ្នាចាចាត់តបតក្លិនសាព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសំបញ្ចាត់ត្រឹមហ្នឹងសូមអរគុណសូមជម្រាបលា